ថាម៉េច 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 តើយកអ្វីទៅទុកចិត្ត លោភៈ ទោសៈ មោហៈ នឹងបាន ធัวដែលមានឧបការៈច្រើន ដើម្បីទុបនៅអកុសលចិត្ត នឹងមាន 2 គឺសតិ 1 សម្បជញ្ញៈ 1 ហ្នឹង សតិ 1 សម្បជញ្ញៈ 1នឹងនៅក្នុងអង្គុត្រនិកាយព្រះអង្គសម្ដែងអំពីធម៌ដែលមានឧបការៈច្រើនសតិនឹងគឺជាការដាស់នៅពេលដែលយើងលង់លក់នៅក្នុងអវ័យមួយគិតអវ័យខុនអាសតិនឹងគឺជាការភញាក់បៀបដូចយើងដេកលក់ចឹងភញាក់ព្រឺតមិនមែនលក់ទៅវិញណាខណៈភញាក់នឹងគឺសតិដល់ទៅពេលអត់លក់ទៅវិញគឺសម្បជញ្ញៈដឹងខ្លួនរហូតឈប់លក់ទៅវិញអញ្ចឹងបើមានត្រឹមតែសតិហើយសតិនឹងមួយឃ្លាហើយក៏មួយផ្លេតអីវាបាត់ទៅវិញធ្លាក់ចូលទៅក្នុងអំពើអាក្រក់ដដែលធ្លាក់ចូលទៅក្នុងទោសៈដដែលមានន័យថាសតិនឹងមានមួយផ្លេតប៉ុន្តែអត់សម្បជញ្ញៈយល់ទេមកប្រៀបធៀបដូចជាមនុស្សដេកលក់អញ្ចឹងណាគណៈដេកលក់ភញាក់ព្រឺតនឹងគេគោះអីប៉ាំងភញាក់ព្រឺតនឹងគឺដោយសតិដល់តែដឹងខ្លួនអត់ទមក់លក់ទៅវិញនឹងគឺសម្បជញ្ញៈតាមដឹងរហូតអញ្ចឹងណានឹងធោពីនេះឯងដូចរឿងមួយដែលព្រះសម្មាសម្ពុទ្ធសម្ដែងប្រោះភិក្ខុមួយអង្គភិក្ខុមួយអង្គនឹងរឿងអញ្ចេះរឿងខ្មែរនិយាយបន្តិចដែរមេតកមេដានឹងគាត់ឧបត្ថម្ភភិក្ខុ30អង្គធ្វើប្រកម្មដ្ឋានហើយប្រកម្មដ្ឋាននឹងអំពីថ្វាត់តੰសាការកម្មដ្ឋានហើយនាងឧបត្ថម្ភចង្ហាន់ប្រដល់ពេលចឹងទៅហើយក៏សាកសួរថាតើលោកម្ចាស់មានការប្រព្រឹត្តដូចម្ដេចលោកក៏បានប្រាប់ថាអាត្មានាំគ្នាពិចារណាប្រតិបត្តិនៅធ្វត់តੰសាការកម្មដ្ឋានគឺអាការៈ32ក្នុងខ្លួនយើងនឹងកេសាលោកមានអាខាតន្តពិចារណាទូទាំងកាយនឹងឲ្យឃើញថាវាជានិស្សតោនិច្ចីវោសញ្ញោឯនាងសួរថាតើការពិចារណានឹងមានសម្រាប់តែភិក្ខុសង្ឃឬក៏ក្រហោះដូចជាខ្ញុំកណានឹងធ្វើបានដែរបានលោកថាព្រះអង្គអត់មានហាមអីទេអញ្ចឹងខ្ញុំកណាសូមរៀនទៅហើយនាងយកទៅបដិបត្តិនៅផ្ទះយកទៅពិចារណាມັນយូរប៉ុន្មាននាងសម្រេចដល់អនាគាហើយបានអភិញ្ញា5ទៀតអាចមានបរចិត្តវិជាដឹងចិត្តអ្នកដតីបានពិចារណាមើលថាតើលោកម្ចាស់គ្រប់អង្គនឹងបានសម្រេចគុណធម៌អីហើយនៅឃើញថានៅជាវត្ថុជនទាំងអស់ក៏គិតថាតើលោកខ្វះអីនោះមើលទៅมันមានការឆ្លោះគ្នាខ្វែងគំនិតគ្នាទេសេនាសនៈក៏ដូចជាមិនអីដែរប៉ុន្តែខ្វះសុខភាពនឹងមិនបរិបូរព្រោះចង្ហាន់នឹងវាមិនគ្រប់ចិត្តអធិស្ស្រ័យរបស់លោកឆានមិនសូវបានសុខភាពអត់ល្អដល់សុខភាពអត់ល្អធ្វើឲ្យកម្លាំងបញ្ញានឹងវាថមថយដែរអញ្ចឹងក៏នាងចាត់ចែងចង្ហាន់នឹងតាមគ្រប់ចិត្តអធិស្ស្រ័យលោកក៏មានសុខភាពល្អបដិបត្តិមិនយូរប៉ុន្មានក៏សម្រេចជាព្រះអរហន្តអស់ទៅហើយក៏អរគុណនាងនឹងសពគ្រប់បាននាំគ្នាទៅគាល់ព្រះសម្មាសម្ពុទ្ធថ្លែងអំពីនាងនឹងឯងថានាងនឹងគឺមានឧបការៈគុណច្រើនខ្ញុំព្រះអង្គទាំងឡាយបានបដិបត្តិធូរស្រួលដោយសារនាងវិខកំឡោះមួយអង្គពងខ្ជិលដើរបានបាត់ឮចឹងទៅហីនឹកអីបាននឹកអីបានចឹងគិតទៅនឹងតែទៅនឹងទៅដល់ពេលល្ងាចរសៀលចឹងឯងលោកអស់កម្លាំងលោកក៏គិតព្រោះដឹងថាឮថានាងហ្នឹងគិតអីក៏នាងដឹងចិត្តដែរគ្រាន់តែគិតណាគិតថាអាត្មាមកពីចម្ងាយហត់ណាមិនអាចបោះច្រាស់កន្លែងអីបានទេ
សូមឲ្យនាងឲ្យគេមកបោះច្រាស់ឲ្យអាត្មាផងគណៈគិតប៉ុណ្ណឹងមកសទុះឃើញមកមែនណាប៉ាកែទេហ្នឹងណាប៉ាកែណាហ្នឹងហើយដល់ហើយអាត្មាហេវបើមានភេសជ្ជៈអីបន្តិចបែបល្អបន្តិចមានគេយកភេសជ្ជៈមកហើយព្រឹកឡើងថាអាត្មាមកថ្មីមិនដឹងទៅបិណ្ឌណាទេបើសិនបានប្របអន្តិចអីគឺចឹងទៅនាងបញ្ជូនប្របមកមែនជាគីអស់ចាណាតិចទៀតទៅគិតអត់តន់ទៅបិណ្ឌថាថ្ងៃនេះក៏អត់ទៅបិណ្ឌដែរមិនតន់ស្គាល់កន្លែងសូមឧបាសិកានឹងលើកនេះកុំប្រើគេមកយកខ្លួនឯងមកចង់ឃើញមុខក្រណាគិតប៉ុណ្ណឹងនាងដឹងថាលោកចង់ជួបមុខក៏យកមកដោយខ្លួនឯងឃើញទេដល់លឆានហើយទៅលោកសួរថាញោមឯងដឹងចិត្តគេមែនណាធម្មតាអរិយបុគ្គលលោកអត់អួតទេញាតិញោមហូបើយើងដឹងចឹងអីមិនដឹងក្អេងក្អាងប៉ុណ្ណាទេណាហ្នឹងហើយលោកអត់អួតទេលោកថាលោកម្ចាស់ហើយអ្នកដែលដឹងចិត្តអ្នកដតីនោះមកកកោកព្រះសម្មាសម្ពុទ្ធព្រះរហន្តខៃណាស្របព្រះមហាសាវកដឹងឲ្យប្រព្រងប្រព្រឹត្តសិតតែអ្នកដឹងចិត្តគេបានហើយរឿងអីមកកត់សម្គាល់លើខ្ញុំកណានោះឃើញទេភាពជាអ្នកមានគុណធម៌ហ្នឹងគឺអត់លើខ្លួនទេហើយបើយើងហ្នឹងកណាដឹងលោកឯងគិតអីក៏កណាដឹងឆ្លើយចឹងឥឡូវនោះនៅប៉ុន្តែសម្រាប់អ្នកមានគុណធម៌ពិតប្រាកដមិនអួតមិនចង់ឲ្យអ្នកដតីដឹងទេឃើញទេសូម្បីតែធ្វើប្រយោជន៍ស្អីស្អីនោះគឺចង់ឲ្យតែអ្នកដតីបានសុខតែម្ដងអត់មានគិតថាវាត្រូវបានមកខ្លួនយ៉ាងម៉េចទេដោយព្រះសម្មាសម្ពុទ្ធចឹងព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយតថាគតសម្ដែងធัวប្រាប់អ្នកទាំងឡាយក្ដីប្រាប់បរិស័ទទាំងឡាយក្ដីដើម្បីសេចក្ដីសរសើរក៏ទេដើម្បីលៀបសក្ការៈក៏ទេកិច្ចការរបស់តថាគតគឺដើម្បីសង្រួមដើម្បីចិញ្ចាអំពីលោកនេះសំបីតែព្រះអង្គកំពុងសំដែងប្រាប់គេនឹងក៏ជាពេលដែលព្រះអង្គមានដំណើរចិញ្ចាលោកនេះដែរអត់មានដើម្បីរបស់ទាំងអស់នឹងឯងនឹងអញ្ចឹងបានព្រះអង្គបណ្ដាលខូចចិត្តថាតើអ្នកណាគោរពព្រះអង្គឬក៏មិនគោរពទេទោះបីជាទេវតាធ្វើយ៉ាងម៉េចចំពោះព្រះអង្គឬក៏និគ្រួនឬក៏សាសនាដតីនឹងតែដៀលព្រះអង្គយ៉ាងម៉េចវាអត់បានឈឺចិត្តដោយសារអីព្រះអង្គអត់បានប្រាថ្នាការតបស្នងពីរបស់ទាំងអស់នឹងគឺព្រះអង្គប្រោសតែអ្នកមានឧបនិស្ស័យអ្នកណាស្ដាប់បានទៅយើងទៅទាំងអស់គ្នាអ្នកណាស្ដាប់បានទុកឲ្យពុទ្ធសម័យក្រោយចុះអញ្ចឹងណាណែភិក្ខុនឹងដល់ទៅពេលស្អីក៏នាងនឹងដឹងនឹងដឹងសួរទៀតថាអាត្មាមិនមែនចង់ដឹងហើយពុទ្ធដឹងព្រះរហន្តដឹងប៉ុនសួរញោមឯងនោះសួរថាដឹងចិត្តគេមែនណាដល់សួរវាចុចចំអញ្ចឹងទៅនាងមិនអាចបកកាយបានប៉ុន្តែឆ្លើយថាលោកម្ចាស់ធម្មតាទេបុគ្គលដែលដឹងចិត្តអ្នកដតីតែប៉ុណ្្នឹងឯងវាប៉ុណ្្នឹងគឺតែប៉ុណ្្នឹងឯងនៅតែអត់អួតអញ្ចឹងយើងស្ដាប់ចម្លើយនាងក្រាន់តែនាងឯកភាពប៉ុន្តែនៅតែអត់អួតអញ្ចឹងអ្នកធម្មតាការដឹងចិត្តអ្នកដតីហ្នឹងតែប៉ុណ្្នឹងឯងបានលោកពិចារណាថាអូអញកើតទេអញគិតអីក៏គេដឹងអញគិតអីក៏គេដឹងសំណាងហើយតាំងពីល្ងាចមកដល់ពេលនេះគិតអីមិនតាន់ផ្ដេះផ្ដាស់លោតើគិតអីផ្ដេះផ្ដាស់គេដឹងនឹងស្មើនឹងទេហ៊ានឬក៏រាជជាបរោះមកចាប់គ្រាកក៏អត់ចូលលោតើគិតស្រឡាញ់កូនកំមុំគាត់គិតថាម៉េចអ្ហ៎ណោគេមិនដឹងអស់ហើយអញ្ចឹងទេមិនហ៊ាននៅព្រោះច្រើនពោះហេលោកម្ចាស់នៅនឹងហើយខ្ញុំកណែបានធ្វើទៀនដសាសិលទេមិននៅទេត្រត់ទៅវិញទៅជួព្រះសម្មាសម្ពុទ្ធពូវិន័យវាច្រើនអីវាច្រើនធោះច្រើនដឹងរៀនតណាដូចថ្មរៀបរាប់មិនខ្ញុំគិតទៅថាចិត្តវាច្រើនណាទៅយើងយកអីទៅប្រតិបត្តិវាបានដឹងថាភិក្ខុនឹងអបសុកហើយចង់សឹកព្រះសម្មាសម្ពុទ្ធលួងលោមថាមនាលភិក្ខុ
បើអ្នករក្សាតែរបស់មួយបានតថាគតធានាថាអ្នកទៅនៅត្រង់ណាក៏អ្នកឈ្នះដែរអ្នកដតីមិនអាចតាមដានចិត្តរបស់អ្នកបានអ្នកដតីចាប់អ្នកអត់បានណាឲ្យតែអ្នករក្សាបានតែរបស់មួយឯលោកគិតទេធួយច្រើនពេកដូចពិបាកបើឲ្យរក្សាតែរបស់មួយដូចមិនអីបានសួរព្រះអង្គតើរបស់មួយនឹងស្អីទៅព្រះអង្គរបស់មួយនឹងគឺចិត្តអ្នកត្រូវតាមដានដឹងថាចិត្តកំពុងគិតអីអ្នកត្រូវតាមដានដឹងរហូតឲ្យដឹងថាចិត្តប្រកបដោយស្អីកំពុងគិតអីតាមដានវារហូតយកស្អីទៅតាមដានគឺសតិនឹងឯងហ្នឹងនៅក្នុងសតិប្បដ្ឋានក៏សំដែងចឹងថាតោសង្វេចិត្តតាំងតោសង្វេចិត្តន្តបជានិតិទុបីចិត្តនឹងវាប្រកបដោយតោសៈត្រូវដឹងព្យាយាមដឹងថាអូចិត្តកំពុងតែប្រកបដោយតោសៈឲ្យដឹងចឹងព្យាយាមដឹងចឹងរាគៀងវាចិត្តតាំងរាគៀងចិត្តតាន្តបជានិតិបើចិត្តនឹងប្រកបដោយការស្រឡាញ់ជាប់ជាពាក្យអីព្យាយាមដឹងថាអូចិត្តនឹងប្រឡាក់ដោយរាគៈឲ្យព្យាយាមដឹងចឹងព្យាយាមដឹងចឹងនឹងហៅថាសតិប្បដ្ឋានណាអមោហង្វេចិត្តតាំងមោហង្វេចិត្តតន្តបជានិតិចិត្តប្រកបដោយមោហៈហ្នឹងក៏ត្រូវដឹងទៀតដឹងថាអូចិត្តនេះមានភាពពងវែងហ្នឹងមកបាំងហ្នឹងដល់តែព្យាយាមដឹងរឿយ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 ធម្មតាកុសលធម៌និងអកុសលធម៌มันអាចរស់នៅជាមួយគ្នាបានទេព្យាយាមដឹងទៅសតិហ្នឹងគឺវាជាបពុនៃកុសលកាលណាបពុនៃកុសលវានឹងហៅគ្នាវាដល់ច្រើនទៀតហិរិអតបៈអលោភៈអតោសៈហ្នឹងមកជាមួយអកុសលនឹងចិត្តឆ្ងាយទៅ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 ឧបនិស្ស័យគ្រប់គ្រាន់ពីខោនឹងក៏បានសម្រាប់ជាព្រះអរហន្តឃើញទេព្រោះចិត្តនឹងវាអត់បានទៅណាទៀតតាមជាប់រហូតមួយថ្ងៃមួយថ្ងៃលោកគិតតែតាមដានចិត្តលោកនោះដល់សម្រាប់ព្រះអរហន្តទៅមិនត្រឹមតែប៉ុណ្្នឹងឯងបានលើសនាងនឹងមួយកម្រិតឃើញទេនឹងចឹងបានអភិញ្ញា6នាងនឹងបានអភិញ្ញា5ហើយក៏ពិចារណាដឹងគុណនាងនឹងថាអនាងនេះពិតជាមានឧបការៈគុណចំពោះអញមែនបើសិនបើមិនមានការឧបត្ថម្ភពីនាងនឹងទេអាត្មាអញក៏មិនសំណុកក្នុងការគោរពបដិបត្តិដូចនេះដែរលោកក៏ពិចារណាទៅខាងក្រោយទៀតថាតើនាងនឹងទៅតែមានឧបការៈលើអាត្មាអញជាតិនឹងឬក៏ជាតិមុនមុនធ្លាប់មានដែរមុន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 ទៅនឹងអាចជួបគ្នាទេដល់ជាតិទី99នាងនឹងធ្លាប់ជាប្រពន្ធធ្លាប់ជាប្រពន្ធហើយធ្លាប់ស្រឡាញ់ប្រុសថ្មីស្លាប់លោកទៀតឃើញទេដល់ចឹងទៅលោកមិនជាអន់ចិត្តអីទេព្រះអរហន្តយើងដឹងហើយណាអូនាងធ្លាប់ធ្វើកម្មដ៏មានតម្ងន់ចឹងទេតើណោះនាងនៅផ្ទះនោះពិចារណាដែរថាលោកម្ចាស់កំពុងគិតអីតាមតាមចិត្តទៅឃើញថាទៅដល់អាជាតិមួយដែលនាងធ្លាប់ស្លាប់នាងប្រើរិទ្ធអភិញ្ញានឹងនិយាយដោយចិត្តនិយាយតាមផ្លូវចិត្តពីផ្ទះទៅថាសូមលោកម្ចាស់ពិចារណាលើសនឹងបន្តិចទៅទៀតទៅដល់លោកពិចារណាដល់ជាតិទី100នាងនឹងក៏ធ្លាប់ជាប្រពន្ធប៉ុន្តែធ្លាប់លះបង់ជីវិតដោយសារលោកអញ្ចឹងក្នុងសង្សារវដ្តនេះជាបោកច្បល់ដូចនាងមួយភិក្ខុណីគួយស្ដាប់ធម៌ស្ដាប់ធម៌ទៅជ្រះថ្លានឹងព្រះអង្គពេកស្រឡាញ់ព្រះអង្គនឹងមិនមែនស្រឡាញ់ចង់ធ្វើប្តីអីទេប៉ុន្តែគ្រាន់ថាតើជាតិមុននឹងអញធ្លាប់ធ្វើប្រពន្ធព្រះអង្គអត់ណោះបើបានធ្លាប់ធ្វើប្រពន្ធព្រះអង្គមិនដឹងអាសនាងប៉ុណ្ណាជាគិតចឹងស្ដាប់ទៅវិចិត្រនឹងវាជ្រះថ្លាវាបរិសុទ្ធទៅស្រាប់តែនឹកឃើញជាតិពីមុនហ្មងនឹកឃើញថាធ្លាប់ជាប្រពន្ធព្រះអង្គសោចសบายចិត្តបាត់ភ្នែកណាប៉ុន្តែសោចប៉ុន្តែវិចារណាទៅទៀតថាតើអាត្មាអញធ្លាប់ធ្វើបាបព្រះអង្គទេជាតិនឹងឯងស្លាប់ព្រះអង្គយំភិក្ខុទាំងឡាយថាម៉េចយំផងសោចផងបានព្រះអង្គសំដាយរឿងតម្រៃឆាត់តន់នោះហ្នឹងហើយ
ដែលចំណែនហើយសម្រាប់ព្រះអង្គនោះចឹងបានថានៅក្នុងលោកនេះព្រះអង្គសម្ដែងថាមនុស្សសុទ្ធតែធ្លាប់ជាម៉ែនិងកូនជាបងនិងប្អូនដែលថាអ្នកណាមិនធ្លាប់ជាសាច់ញាតិគ្មានទេនៅក្នុងសង្សារវដ្តនឹងបានគ្រាន់តែវាយូរយូរទៅជាមិត្តខ្លះជាសត្រូវខ្លះហើយជាសត្រូវនឹងគ្នាក៏ធ្លាប់សម្លាប់គ្នាក៏ធ្លាប់ជាមិត្តនឹងគ្នាក៏ធ្លាប់ដល់តែពេលយើងសិក្សាឲ្យឃើញវដ្តដាក់នៃជីវិតអញ្ចឹងទៅមិនដឹងតែយើងត្រូវបែងចែកថាណ៎ណាជាសត្រូវណ៎ណាជាមិត្តទេតាមពិតសត្វលោកសុទ្ធតែគួរឲ្យយើងចម្រើនមេត្តាទាំងអស់ព្រោះស្ថិតនៅក្នុងអំណាចនៃវដ្តដាក់នេះហ្នឹងហើយអាត្មាក៏និយាយឲ្យវែងតិចទៅបើនៅសំណួរខ្ញុំថាយកស្អីទៅគឺសតិនិងសម្បជញ្ញៈនេះឯងគឺការតាមដានរាល់ពេលឃើញពេលឮដោយព្រះអង្គទូនមានពេលហិយៈអញ្ចឹងខ្លីប៉ុន្តែខ្លឹមញាតិញោមពេលហិយៈហ្នឹងដើរទៅរកព្រះអង្គមកយប់ទល់ភ្លឺទៅដល់ពេលហ្នឹងព្រះអង្គចេញទៅបិណ្ឌបាតសួរភិក្ខុសង្ឃក្នុងវត្តថាតើព្រះអង្គទៅណាបងទៅបានបាត់ហើយអីវិខថាញោមចាំតណ្ដឹងសិនហើយចាំព្រះអង្គមកវិញលោកថាមិនអាចចាំបានទេពីព្រោះអ្វីអ្វីមិនទៀងទេមិនដឹងថាព្រះអង្គអស់ជីវិតមុនឬក៏ខ្ញុំអស់ជីវិតមុនទេឃើញនេះដល់ទៅភ្ញាក់ខ្លួននឹងឃើញថាជីវិតនឹងវានៅអត់យូរពេលដែលភ្ញាក់ខ្លួននឹងគឺខិតខើអញ្ចឹងតែហ្មងញាតិញោមហើយយើងតែចេះគិតថានោះនៅប្រហែលថ្ងៃទៀតនឹងមកពីមិនតាន់ឃើញធัวមិនទៀងនឹងច្បាស់លាស់ហ៎ដូចតែអញក្រាន់បើអញ្ចឹងមែនទេហ្នឹងហើយប៉ុន្តែពិតសេចក្តីស្លាប់នឹងមកផ្លេតតើមើលថ្ងៃមុនដុកទ័រនៅខាងពោធិសាត់ហ្នឹងគាត់ពេទ្យល្បីនៅពោធិសាត់ហ្នឹងអត់ទាំងដឹងខ្លួនឯងឈឺផងឡើងលើចដាលទៅផ្ទះស្រាប់តែហត់ឡើងអត់ដល់ឲ្យគេមកពិនិត្យមើលខ្លួនឯងឃើញថាមានទឹកក្នុងសួតហ្នឹងបូមចេញទៅវាអត់ជាទៅពេនពេញជួនទៅយួនបញ្ជូនទៅថៃត្រឡប់មកវិញបាន2ថ្ងៃស្លាប់បាត់មានអីប្រកែមែនទេមានអីប្រកែទេហ្នឹងហើយដោយពីហិយៈហ្នឹងដល់ទៅឃើញជីវិតនេះវាមិនតាំងនៅក្នុងអំណាចប៉ុណ្ណឹងអត់ទាន់បានស្ដាប់ធម៌ប៉ុណ្ណឹងបនិស័យល្អគិតថាចាំបានទេក៏ទៅតាមព្រះអង្គតាន់ពេលនៅកណ្ដាលផ្លូវទៅដល់លុតជង្គង់ថ្វាយបង្គំព្រះអង្គអោប្របាទព្រះអង្គហើយយកមាត់ទៅជញ្ជប់លើខ្នងប្របាទព្រះអង្គទៀតព្រះអង្គហើយអស់កាលជាយូរហើយដែលខ្ញុំព្រះអង្គដើរផ្លូវខុសសូមព្រះអង្គសម្ដែងធម៌ប្រោះខ្ញុំព្រះអង្គឥឡូវនេះឯងព្រះអង្គឃើញថាគាត់ហត់ណាសម្ដែងធម៌គាត់ស្ដាប់មិនបានទេព្រះអង្គរកពាក្យដើម្បីពន្យាពេលឲ្យគាត់បាត់ហត់ព្រះអង្គត្រាស់ថាអ្នកចាំតថាគតទីនេះសិនចុះតថាគតទៅបិណ្ឌបាតធ្វើផុតកិច្ចសិនចាំតថាគតសំដែងទេមិនបានទេពេលដែលព្រះអង្គទៅនឹងមិនដឹងតែជីវិតខ្ញុំព្រះអង្គនៅអត់ឬក៏ព្រះអង្គទៅតាមផ្លូវនឹងគ្រោះថ្នាក់បាត់ទៅតើខ្ញុំបានស្ដាប់អីទៀតហីដល់កូនមែនទេហ្នឹងហើយដូច្នេះទៅឥឡូវតែចរចាគ្នាគាត់បានដកដង្ហើមស្រួលបន្តិចបានព្រះអង្គសំដែងធូរខ្លីតែខ្លឹមមានតែ3ចំណុចព្រះអង្គត្រាស់ថាមនាលពាហិយៈតិទ្ធេតិទ្ធមតังភវិសតិឲ្យមានសតិតាមដានថាខណៈឃើញគឺវាមានតែធម្មជាតិឃើញទេដែលកើតឡើងធាតឃើញទេដែលកើតឡើងមិនមែនអ្នកឃើញទេធัวឃើញនឹងគឺជាធាតគឺជាចក្ខុវិញ្ញាណធាតអ្នកមិនបាននៅក្នុងការឃើញនឹងទេឃើញទេសុតេសុតមតังនៅពេលដែលលឺនេះ
ក៏ជាធម្មជាតិលឺជាសោតវិញ្ញាណណាធាតុមិនមែនអ្នកលឺទេគឺជាធាតុចិត្តដែលកើតឡើងលឺនៅសំសំលេងមុតេមុតមត្តង្គភវិសតិមុតេនឹងគឺរបស់ដែលបានប៉លត្រូវនឹងគឺបានដល់ធំក្លិនដឹងរស់ដឹងផតថាពៈ3បញ្ចូលគ្នានឹងហៅថាមុតេមុតមត្តង្គខណៈដែលធំក្លិនខណៈដែលដឹងរស់ខណៈដែលដឹងក្តៅតិចនេះគឺជាធាតុដឹងដែលកើតឡើងមិនមែនអ្នកដឹងទេមាន4អាត្មាថា3មិញចុងក្រោយគឺវិញ្ញាទេវិញ្ញាតមត្តង្គភវិសតិនៅពេលដែលចិត្តគិតទៅរឿងអ្វីមួយសម័យទៅដល់រឿងស្អីក៏ដោយគឺជាធាតុចិត្តប៉ុណ្ណោះដែលចេះតែស្រមៃដែលចេះតែគិតអ្នកមិនមាននៅក្នុងការគិតនឹងទេកាលណាអ្នកចាប់បានហើយកាលណាអ្នកដឹងច្បាស់ហើយថាវាមានត្រឹមតែធាតុចិត្តប៉ុណ្ណោះដែលដឹងនៅរបស់ទាំងអស់ហ្នឹងអ្នករមែងមិនមាននៅក្នុងលោកទាំងពីរហើយក៏មិននៅក្នុងចន្លោះនៃលោកនេះដែរលោកនេះនិងលោកខាងមុខឬក៏ចន្លោះលោកអ្នករមែងមិនមានពេលហិយៈបញ្ញាក្រាស់មកញាតិញោមស្រាប់តែឃើញថាទាំងអស់សុទ្ធតែធាតុមែនយើងស្ដាប់យើងឮពាក្យយើងអាចយល់អត្ថន័យតែបញ្ញាយើងវាអត់តាន់ទៅដល់ហ្នឹងបានមិនសម្រេចធូរហ្នឹងប៉ុន្តែពេលហិយៈបងអោនទៅខ្សែបញ្ញាញាណរបស់លោកហ្នឹងឃើញវាធំឃើញតែចិត្តចិត្តជាធម្មជាតិអត់មានជារបស់ណាណាលះសកាយតិដ្ឋិទៅហ្នឹងលែងយល់ថាខ្លួនអ្នកឃើញលែងមានសេចក្តីយល់ខុសថាខ្លួនអ្នកឮវាមានតែចិត្តទៅណោះដែលកើតឡើងសម្រាប់ព្រះអរហន្តពេលហ្នឹងនឹងចឹងហើយសម្រាប់ព្រះអរហន្តទៅចង់បួសដល់ចង់បួសអត់មានជីវោព្រះអង្គឲ្យទៅរកជីវោលោកដើរបាំងស្គាល់ជីវោតាមគំនូសារាមដែលគេបោះចោលកណាត់អីចឹងទៅដើរទៅមេកោមកជុលស្លាប់ទៅបរិណិព្វានបាត់ឃើញទេបើចាំព្រះអង្គតិចទៀតមកចប់ហើយជីវិតលោកត្រូវអស់ពេលហ្នឹងមែនហ្នឹងហើយហើយបាបកម្មដែលត្រូវស្លាប់ហ្នឹងមកអំពីពីជាតិមុននោះយូរហើយជាកូនសិទ្ធី4នាក់នាំស្រីពេស្យាទៅបំរើសេចក្តីសបាយខ្លួនឯងហើយប្លន់សម្លាប់យកអលង្ការគេហើយនាងនឹងឯងប្រាថ្នាសងសឹកមកកើតជាយក្ខិនីចូលទៅជាមួយមេកោជុលអ្នកទាំង4នាក់ហ្នឹងស្លាប់ដោយសារអញ្ចឹងអញ្ចឹងណាហ្នឹងអញ្ចឹងបើអញ្ចឹងក្រៅពីការព្យាយាមដឹងពីព្រោះការត្រាស់ដឹងធัวគឺជាការត្រាស់ដឹងដោយបញ្ញាសិលសមាធិគឺជាលំអដែលនាំឲ្យកើតបញ្ញាចិត្តរបស់យើងដូចផែនដីអញ្ចឹងចិត្តរបស់យើងដូចផែនដីដីនឹងល្អដោយត្រាំមានជីវជាតិជីវជាតិនឹងដូចជាសមាធិសមាធិដែលចិត្តស្ងប់នឹងដូចជាធ្វើឲ្យដីនឹងមានជីវជាតិល្អប៉ុន្តែជីវជាតិល្អដើម្បីអ្វីគឺដើម្បីឲ្យពូជរុក្ខជាតិនឹងដុះបានល្អពូជរុក្ខជាតិនឹងដូចជាបញ្ញា